សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាពេលនេះយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយពី Channel Share Watt សង្ងំរស់នៅក្នុងព្រៃពីរនាក់ឪពុកកូនជាង40ឆ្នាំបាទដឹងអាហារប្រចាំថ្ងៃប្រកាសជាភ្ញាក់ផ្អើលបាទចង់ដឹងថាអាហារអ្វីទៅជាងទៅតាមដានជាមួយខ្ញុំបាទទាំងអស់គ្នាមានករណីជាច្រើនមកតាក់តងទៅនឹងក្មេងៗឬក៏ចាស់ចាស់នោះនៅក្នុងព្រៃត្រូវបានគេប្រទះឃើញនិងជួយសង្គ្រោះឲ្យមកជួបជុំសាច់ញាតិគ្រួសារបងប្អូនឡើងវិញខ្លះដើរវង្វេងផ្លូវខ្លះកិច្ចចេញពីការធ្វើទុកបុកម្នេញឯខ្លះទៀតចង់ទៅរស់នៅដោយខ្លួនឯងឲ្យឆ្ងាយពីសង្គមមួយរយៈខ្លីឬរហូតដល់រាប់សិបឆ្នាំតាមពួកគេចង់ផងដែរនៅក្នុងឆ្នាំ2013មនុស្សជាច្រើនជុំវិញពិភពលោកមានការភ្ញាក់ផ្អើលបន្ទាប់ពីគេរកឃើញបុរសម្នាក់សង្ងំរស់នៅក្នុងព្រៃជ្រៅរហូតដល់ប្រមាណជាង40ឆ្នាំនៅស្រុកតៃត្រាខេត្តខ្វាងងៃប្រទេសវៀតណាមលោកហូវ៉ាន់ឡេងអាយុ44ឆ្នាំនិងឪពុកហូវ៉ាន់ឆេនអាយុ85ឆ្នាំត្រូវបានគេរកឃើញរស់នៅក្នុងព្រៃដល់ទៅ41ឆ្នាំពួកគេបានចាក់ចោលផ្ទះសំបែងភូមិកំណើតក្នុងអំឡុងសង្គ្រាមវៀតណាមកាលពីជាង4ទសវត្សរ៍កន្លងទៅពួកគេបានសម្របខ្លួនរស់នៅក្នុងព្រៃតាមរយៈការបរបាញ់សត្វនិងសង់ជំរកសម្រាប់ខ្លួនឯងឪពុកនិងកូនត្រូវបានអ្នកស្រុកមួយក្រុមប្រទះឃើញអំឡុងពេលពួកគេធ្វើដំណើរចូលទៅក្នុងព្រៃជ្រៅនៅភាគកណ្ដាលនៃប្រទេសវៀតណាមទាំងឪពុកនិងកូនមិនដែលបានតាក់ទងជាមួយគ្រួសារទេហើយលោកឡានចេះតែនិយាយតែគ្រាមភាសា2-3ពាក្យតែប៉ុណ្ណោះរីឯឪពុករបស់លោកបានថ្លង់ទាំងស្រុងបាត់ទៅហើយអញ្ញាធិបតេយ្យវៀតណាមបានអះអាងថាពីមុនពួកគេរស់នៅក្នុងភូមិដូចមនុស្សទូទៅប៉ុន្តែក្រោយមកពួកគេបានរត់ចូលទៅក្នុងព្រៃជ្រៅព្រោះភ័យខ្លាចនឹងស្នូកំភ្លើងមានផ្ទុះដែលបានសម្លាប់សមាជិកគ្រួសារផ្សេងទៀតអស់ឪពុករបស់លោកឡេងបានរក្សាទុកខោទាហានយ៉ាងល្អដោយបត់ទុកនៅជ្រុងផ្ទះឈើក្នុងព្រៃដែលមានកម្ពស់ពីដីប្រមាណជា1ម៉ែត្រកន្លះប៉ុណ្ណោះនឹងអាហារនឹងអាវសាច់ក្រណាត់ពណ៌ក្រហមរបស់កូនពាក់ថ្ងៃរត់ភៀសខ្លួនផងដែរចំណែកការរកអាហារបរិភោគវិញពួកគាត់បានធ្វើឧបករណ៍ដាក់អន្ទាក់យកសត្វជាច្រើនដូចជាកណ្ដុរប្រជៀវពស់បង្គួយកង្កែបបក្សីត្រីនិងស្វាជាដើមហើយក៏មានប្រើភ្លើងចំអិនដែរពួកគាត់បានច្នៃអំបែងក្របបែកជាពូថៅឬក៏កំបិតសម្រាប់បកសម្បកផ្លាឈើធ្វើសម្លៀកបំពាក់ឪពុករបស់លោកមិនដែររៀបរាប់ប្រាប់ពីពិភពលោកខាងក្រៅឡើយដូច្នេះក្រោយត្រឡប់មកភូមិកំណើតវិញគាត់ត្រូវរៀនសម្របខ្លួនជាមួយសង្គមទំនើបឡើងវិញឥឡូវអ្នកទាំងពីរបានរស់នៅក្នុងផ្ទះតូចមួយជាមួយគេឯងប៉ុន្តែគាត់បាននាំអ្នកថតរូបជនជាតិបរទេសឈ្មោះ Carezo អមជាមួយនឹងអ្នកប្រែម្នាក់ធ្វើដំណើរដ៏វែងឆ្ងាយទៅផ្ដិតយកទិដ្ឋភាពនិងកន្លែងធ្លាប់រស់នៅក្នុងព្រៃដែលធ្លាប់រស់នៅនោះថែមទៀតផងបាទគឺជាអត្ថបទមួយដែលខ្ញុំបានត្រកដកស្រង់ចេញពីគេហទំព័រ website Morning Fresh បាទគឺបុរសជនជាតិវៀតណាម2នាក់បានរត់ភៀសខ្លួនឪពុកបាននាំកូនតូចទៅភៀសខ្លួននៅក្នុងព្រៃដោយសារមានសង្គ្រាមអំឡុងសង្គ្រាមវៀតណាមបាទគឺរហូតដល់41ឆ្នាំរហូតដល់កូនគាត់ធំនឹងចូលមិនធំទេគឺចាស់ហើយ41ឆ្នាំគឺពាក់កណ្ដាលមនុស្សដែរហើយបាទគឺរហូតមកដល់ពេលនេះទើបអញ្ញាធរយកគាត់មករស់នៅក្នុងភូមិស្រុកធម្មតាវិញប៉ុន្តែគាត់មិនអាចនឹងសម្របបានភ្លាមៗទេនៅពេលនេះ
្រោះគាត់ធ្លាប់តែនៅក្នុងប្រៃដូចជាជនជាតិដូចជាអវយវ័យគឺ41ឆ្នាំតាំងពីគាត់នៅក្មេងនៅឡើយបាទគឺអត្ថបទនេះ Channel Server សូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា